គួរឲ្យស្ដាយសត្វផ្សោតទម្ងន់ជិត 200 គីឡូក្រាមបានងាប់អណ្ដែតទឹកនៅព្រំបទល់ទន្លេមេគង្គស្ទឹងត្រែងក្រចេះ Slack Grand View ជាជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នកនៅថ្ងៃទី 20ខែធ្នូឆ្នាំ 2022មន្ត្រីជំនាញផ្នែកជលផលខេត្តក្រចេះបានឲ្យដឹងថាសត្វផ្សោតឈ្មោលមួយក្បាលត្រូវបានប្រជានេសាទប្រទះឃើញងាប់អណ្ដែតទឹកនៅទន្លេមេគង្គលើទើរជាប់ជិតឆ្នេរខ្សាច់មាត់ច្រាំងទន្លេព្រំបទល់ខេត្តស្ទឹងត្រែងនិងខេត្តក្រចេះក្រោយពីនិតសាកសពសត្វផ្សោតយ៉ាងហ្មត់ចត់ក្រុមអ្នកជំនាញស្រាវជ្រាវរបស់រដ្ឋបាលជលផលបានសន្និដ
ានស្រាវជ្រាវរកឃើញស្លាកស្នាមនៃសរសៃមងនៅលើផ្ទៃកន្ទុយដងខ្លួននិងស្នាមរលាត់នៅលើផ្នែកករបស់សត្វសោតការងាប់របស់សត្វសោតមួយក្បាលថ្មីនេះបានបង្ហើបតួលេខសត្វសោតងាប់សរុបក្នុងឆ្នាំ2022កើនដល់ចំនួន9ក្បាលជាមួយគ្នានេះអង្គការ WWS កម្ពុជាមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីអត្រានៃការស្លាប់ដ៏ខ្ពស់ដែលមិនធ្លាប់មានពីមុននាអំឡុងពេល3ឆ្នាំចុងក្រោយពលគឺសត្វសោតបានស្លាប់មានសរុបចំនួន27ក្បាលចន្លោះពីឆ្នាំ2020ដល់ឆ្នាំ2022ទន្ទឹមនឹងនោះមន្ត្រីជលផលបញ្ជាក់ថាសត្វសោតដែលបានងាប់ជាសត្វសោតឈ្មោលមានអាយុប្រមាណចន្លោះពី15ទៅ20ឆ្នាំមានប្រវែង230សង់ទីម៉ែត្រទម្ងន់162គីឡូក្រាមហើយសត្វសោតនេះបានអណ្ដែតតាមទឹកទន្លេមកទៅនៅក្បែរអន្លង់កោះដំបងត្រង់ទីតាំងព្រំប្រទល់រវាងខេត្តកោះចេះនិងខេត្តស្ទឹងត្រែងតាមការសន្និដ្ឋានសោតនេះបានងាប់រយៈពេល3ថ្ងៃមកហើយបានហើមនិងធំក្លិនស្អុយផងដែរបើតាមលោកសេងទៀកនាយកអង្គការ WWS កម្ពុជាបានគូសបញ្ជាក់ថាសត្វសោតងាប់នីមួយៗពិតជាធ្វើឲ្យមានភាពសោកស្ដាយខ្លាំងហើយយើងសោកស្ដាយបំផុតគឺនៅពេលសត្វសោតពេញវ័យមានសុខភាពល្អដោយសត្វសោតមួយក្បាលនេះតែត្រូវបានបាត់បង់ជីវិតទៅវិញគឺធ្វើឲ្យប៉ះពាល់លទ្ធភាពនៃការបន្តពូជរបស់សត្វសោតទន្លេមេគង្គនៅសេសសល់ដ៏តិចតួចនេះគួរបញ្ជាក់ថាសត្វសោតទន្លេមេគង្គត្រូវបានចុះក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាប្រភេទសត្វកំពុងរងគ្រោះថ្នាក់ជិតផុតពូជហើយបើតាមការស្រាវជ្រាវរបស់មន្ត្រីជំនាញអង្គការ WWS កម្ពុជាបានប៉ាន់ស្មានថាសត្វសោតនៅទន្លេមេគង្គលើមានត្រឹម89ក្បាលប៉ុណ្ណោះនៅទន្លេមេគង្គនៃប្រទេសកម្ពុជា Oh the Grandview school I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជំរាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន Grandview សាលារៀន Grandview មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងត្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Grandview មានបញ្ចុះតម្លៃ 10% ទៅដល់ 30% មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន Grandview គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ 20 ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0704384439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ0784383439សូមអរគុណ